រយៈពេលប៉ុន្មានថ្ងៃនេះទឹកទន្លេមេគង្គបានហក់ឡើងជាគំហុកហើយផ្ទះប្រជាពលរដ្ឋចំនួន3ខ្នងក្នុងឃុំកោះសត្តិនត្រូវរស់រើដោយសារជន់លិចពីទន្លេមេគង្គអាជ្ញាធរស្រុកកោះសត្តិនបន្តជួយសង្គ្រោះនិងអន្តរាគមន៍ផ្ទះសម្បែងរបស់ប្រជាពលរដ្ឋចំនួន2ខ្នងទៀតនៅឃុំកោះសត្តិនដោយមានផ្ទះប្រមាណជាង4គ្រួសារទៀតត្រូវប្រឈមការបាក់ស្រុតច្រាំងទន្លេខណៈទឹកទន្លេមេគង្គបន្តហក់ឡើងទៀត លោកជីវណ្ណអភិបាលនៃគណៈអភិបាលស្រុកកោះសត្តិនបានដឹងថារយៈពេលប្រមាណថ្ងៃនេះទឹកទន្លេមេគង្គបានហក់ឡើងជាគំហុកបណ្ដាលឲ្យផ្លូវបេតុងមួយចំនួនត្រូវជន់លិចហើយប្រជាពលរដ្ឋធ្វើដំណើរតាមទូកចម្លងឬសាឡាងជំនួសវិញដោយឡែកនៅឃុំកោះសត្តិនមានផ្ទះសម្បែងរបស់ប្រជាពលរដ្ឋត្រូវបានប្រឈមការបាក់ស្រុតច្រាំងទន្លេលោកអភិបាលស្រុកកោះសត្តិនបន្តទៀតថាក្រោយពីមានការស្នើសុំ នឹងរាយការណ៍ពីអាជ្ញាធរមូលដ្ឋានមកគណៈបញ្ជាការឯកភាពស្រុកបានសហការជាមួយកងកម្លាំងនគរបាលស្រុកប្រជាការពារនិងប្រជាពលរដ្ឋជួយរុះរើផ្ទះដែលប្រឈមរងការបាក់ស្រុតត្រូវជំលៀសទៅរកទីទួលសុវត្ថិភាពជំនួសវិញលោកបញ្ជាក់ថាផ្ទះសម្បែងរបស់ប្រជាពលរដ្ឋដែលត្រូវបានអាជ្ញាធរនិងកម្លាំងសមត្ថកិច្ចជួយអន្តរាគមន៍និងរុះរើនោះគិតមកដល់ថ្ងៃទី15ខែកញ្ញាឆ្នាំ2024 មានបីខ្នងផ្ទះហើយត្រូវបន្តរៀបចំត្រៀមរុះរើបន្ថែមទៀតក្នុងភូមិទី9ភូមិទី12នៃឃុំកោះសត្តិនជាមួយគ្នានេះដែរលោកអ៊ុនចន្ទដាអភិបាលខេត្តកំពង់ចាមនិងជាគណៈបញ្ជាការឯកភាពខេត្តក៏បានណែនាំឲ្យអាជ្ញាធរមូលដ្ឋានទាំងអស់យកចិត្តទុកដាក់តាមដានពីស្ថានភាពទឹកជំនន់ដែលអាចបង្កឲ្យជន់លិចលំនៅឋានរបស់ប្រជាពលរដ្ឋនិងត្រៀម រៀបចំទីទួលសុវត្ថិភាពជូនពួកគាត់ជាពិសេសនោះរដ្ឋបាលខេត្តបានឲ្យក្រុមគ្រូពេទ្យត្រៀមថ្នាំសង្កូវក៏ដូចជាផ្សព្វផ្សាយណែនាំបន្ថែមឲ្យប្រជាពលរដ្ឋដែលប្រឈមរងគ្រោះដោយទឹកជំនន់ត្រូវបង្កើនការយកចិត្តទុកដាក់មើលថែទាំកូនចៅតូចៗប្រយ័ត្នលងទឹកនិងថែទាំសុខភាពអនាម័យខ្លួនប្រាណជាប្រចាំដើម្បីជៀសឆ្ងាយពីការឆ្លងមេរោគទាំងឡាយ